នេះគឺជា Oneplus Nord N10 5G ដែលវាមកជាមួយអេក្រង់របស់វាគឺជាប្រភេទអេក្រង់កម្រិត Full HD+ រីឯកាមេរ៉ារបស់ Oneplus លើកនេះមកជាមួយនឹងកាមេរ៉ាកម្រិត Full HD+ តែម្ដងសួស្ដីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ឆានែល Hi-Set Offshore ជួបជាមួយនឹងខ្ញុំម្ដងទៀតហើយជាមួយនឹងការបង្ហាញនៅ Smartphone នៅថ្មីៗក៏ដូចជា Smartphone នៅក្នុងប្រទេសកម្ពុជាបាទថ្ងៃនេះគឺឆានែល Hi-Set បាននាំជូននៅ Smartphone ថ្មីមួយម្ដងរបស់ក្រុមហ៊ុន OnePlusដែលមានឈ្មោះថា OnePlus Nord N10 5G ដែលវាមកជាមួយអេក្រង់របស់វាគឺ 6.49 អ៊ីនរីឯកម្រិតបង្ហាញវីដេអូវិញគឺយើងអាចទស្សនាបានក្នុងវីដេអូគឺកម្រិត Full HD+ គឺកម្រិត 18:2900 pixel បានផងដែរចំណែកកាមេរ៉ារបស់ OnePlus លើកនេះវាមកជាមួយកាមេរ៉ាផ្នែកខាងក្រោយរបស់វាគឺមានចំនួន4គ្រាប់ដែលកាមេរ៉ាគោលរបស់វាគឺអាចថតបានក្នុងកម្រិត64មេហ្គាពិសែលជាប្រភេទកាមេរ៉ាយកបង្គោលដែរបាទក្រៅពីនឹងគឺយើងនិយាយអំពីកម្លាំងម៉ាស៊ីនរបស់ OnePlus វិញម្ដងគឺវាមកជាមួយនឹង RAM 6GB អង្គទុកទិន្នន័យឬក៏ Memory របស់វាគឺរហូតដល់256GB បាទគឺចាប់ពី 128GB ដល់ 256GB បាទក្រៅពីនឹងគឺវាមកជាមួយនឹងថ្មដែលមានថាមពលយកគឺជាប្រភេទថ្មយកតែម្ដងគឺ 4300mAh ជាប្រភេទថ្មគួរសមមិនគួរដែរឲ្យបងប្អូនយកទៅប្រើប្រាស់ទូទៅក្នុងការដេលីងហ្គេមក៏ដូចជាកាត់តវីដេអូអីគឺថ្មប៉ុណ្ណេះគួរសមមិនគួរដែរបាទហើយ smartphone នេះគឺវាមកជាមួយអ៊ីនធឺណិត 5G ហើយកំពុងតែចរាចរនៅក្នុងប្រទេសកម្ពុជារបស់យើងស្រាប់តែម្ដងហើយបងប្អូនក៏អាចទៅទិញបាននៅក្នុងហាងជិតផ្ទះពុកម៉ែបងប្អូនជាមួយនឹងតម្លៃរបស់វាគឺប្រហែលនឹង$299បាទហើយគុំជាក់ថា smartphone នេះគឺកំពុងតែពេញនិយមខ្លាំងមែនទែនក្នុងខណៈដែលប្រទេសកម្ពុជារបស់យើងកំពុងតែនាំចូល smartphone មួយនេះបាទនេះគឺជាព័ត៌មានមួយដែលខ្ញុំចែកជូនពុកម៉ែបងប្អូនពី smartphone របស់ក្រុមហ៊ុនបាទ OnePlus ដែលគ្រោងនឹងដាក់លក់ជាផ្លូវការក៏ដូចជាចេញជាផ្លូវការហើយនៅក្នុងប្រទេសកម្ពុជារបស់យើងដែលតម្លៃរបស់វាគឺប្រហែលនឹង$299បាទអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយនៃការដែលបង្ហាញនៅ smartphone ដែលថ្មីៗក៏ដូចជា smartphone នៅក្នុងប្រទេសកម្ពុជាបាទសិនជាពុកម៉ែបងប្អូនចូលចិត្តនៅវីដេអូមួយនេះសូមកុំភ្លេចជួយចុច Subscribe នៅឆ្នាំ Hi-Share ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីឆ្នាំ Hi-Share